Hello ជំរាបសួរសួស្តីស្វាគមន៍សម្រាប់អ្នកដែលកំពុងតែមើលវីដេអូនេះជាពិសេសមនុស្សឆ្នាំរកាយើងមកមើលអំពីរាសីនៅក្នុងខែ4ហើយតើយើងយ៉ាងណាដែរចាអញ្ចឹងមើលមើលអ្នកឆ្នាំរកាចាស្ថានភាពខែ4ណាចាមើលមើលណាខែ4យ៉ាងណាដែរមើលមើលឃើញថាស្ថានភាពខែ4ពាក់ព័ន្ធជាមួយនឹងលុយកាក់ឃើញថាវាយឺតបន្តិចប៉ុន្តែឃើញថាល្អស្ថានភាពគ្រួសារល្អមានការយកចិត្តទុកដាក់ចាមានការងារថ្មីថ្មីចូលមកណាអញ្ចឹងអត់អីទេឃើញថាល្អចាសម្រាប់ខែ4ណាចាអញ្ចឹងយើងមើលអំពីអឺទាក់ទងជាមួយនឹងការងារយើងវិញណាសម្រាប់អ្នកឆ្នាំរកាការងារយើងយ៉ាងណាដែរចាឃើញថាការងារយើងគឺអត់អីទេណាអាចដំណើរទៅបានប៉ុន្តែក៏មានការលំបាកខ្លះក៏មានបញ្ហាស្មុគស្មាញខ្លះហើយខ្ញុំឲ្យប្រយ័ត្នប្រយែងណាអំឡុងពេលដែលយើងធ្វើការងារជាពិសេសអ្នកធ្វើការដែលពាក់ព័ន្ធជាមួយនឹងការលីសែងអីណាដូចឃើញដូចជាមិនសូវល្អទេចាឃើញអាចនឹងមានមានរឿងខ្លះខ្លះដែលថាជាប់ចកេះជាប់ខ្នងពាក់ព័ន្ធជាមួយសរសៃប្រសងអីណាចូលប្រយ័ត្នប្រយែងបន្តិចណាចាអញ្ចឹងយើងមើលតទៅទៀតណាពាក់ព័ន្ធជាមួយនឹងអឺលុយវិញលុយកាក់វិញណាសម្រាប់អ្នកឆ្នាំរកាមិនដែរណោះលុយយើងចាពាក់ព័ន្ធជាមួយនឹងលុយយើងយ៉ាងណាដែរមើលមើលយ៉ាអត់អីទេអឺឃើញថាมันជាបញ្ហារីករាយដែរប៉ុន្តែក៏មានខ្លះខ្លះពាក់ព័ន្ធជាមួយនឹងត្រូវបានគេបោកកុហករឿងលុយដែរចាគ្រាន់ដោយសារអីខ្ញុំហាមដាច់ខាតហាមឲ្យលុយគេខ្ចីណាសម្រាប់អ្នកឆ្នាំរកានៅក្នុងខែនេះអត់ឲ្យគេខ្ចីទេបើខ្ចីឃើញទៅមានបញ្ហាឬក៏ធានាលុយឲ្យបុគ្គលណាម្នាក់ណាដាច់ខាតតែម្ដងចាកុំឲ្យសោះកុំយកអាសាគេរឿងលុយកាក់ព្រោះអាចថានឹងមានបញ្ហាធ្វើឲ្យខ្លួនឯងពិបាកវិញចាអញ្ចឹងយើងមើលអំពីរឿងអឺស្នេហាវិញចាអ្នករកាឬស្នេហាយ៉ាងណាដែរណោះចាមើលមើលរកាឬស្នេហាមិនដែរចាឃើញថាពាក់ព័ន្ធជាមួយនឹងស្នេហារកាណាឃើញថាអត់អីទេល្អចាឃើញថាល្អមែនតើអឺសម្រាប់អ្នកដែលមានដៃគូជីវិតឬក៏ប្តីប្រពន្ធអីមានការយកចិត្តទុកដាក់មួយគ្នាមានភាពចុះសម្រុងជាមួយនឹងគ្នាល្អប្រសើរច្រើនហើយនៅក្នុងនោះដែរសម្រាប់មនុស្សស្រីវ័យក្មេងណានឹងអាចជួបមនុស្សប្រុសដែលវ័យក្មេងប្រហែលប្រហែលយើងណាជាមនុស្សឆ្លាតពូកែចូលមកពាក់ព័ន្ធនៅក្នុងជីវិតយើងហើយសម្រាប់បុរសវិញក៏ក៏អាចឃើញថានឹងមានមនុស្សស្រីចូលមកពាក់ព័ន្ធដែរឬក៏យើងអាចនឹងជួបមនុស្សស្រីដែរការតែគាត់ជាមនុស្សម្នាក់ដែលពូកែតស៊ូនៅក្នុងជីវិតហើយក៏ជាមនុស្សម្នាក់ដែរពូកែរកលុយផងដែរចាអញ្ចឹងខ្ញុំឃើញថាអត់អីទេសម្រាប់អ្នកឆ្នាំរកាឃើញថាល្អច្រើនណាជូនពរមានសំណាងល្អជួបគ្នាវីដេអូក្រោយទៀត bye bye.